Come on, man. Come on, man. How did you... Come on man Come on man ឃ្លាមួយនេះមានន័យថាចាប់ឡើងពួកម៉ាក់ឬខំឡើងពួកម៉ាក់យើងប្រើឃ្លា come on Come on. Come on. Come on. ដើម្បីប្រាប់ឬលើកទឹកចិត្តនរណាម្នាក់ឲ្យរស់រាន់ឬធ្វើអ្វីមួយឲ្យលឿនឬឲ្យខិតខំធ្វើអ្វីមួយកាន់តែខ្លាំងឧទាហរណ៍ Come on we're going to be late Come on we're going to be late Come on, we're gonna be late. Come on. We're gonna be late. Come on, we're gonna be late. Oh yeah, come on, we're gonna be late. មានន័យថាចាប់ឡើងយើងនឹងយឺតហើយឧទាហរណ៍មួយទៀត Come on hit him Come on hit him Hit him! Hit him hard! មានន័យថាឆាប់ឡើងឬខំឡើងវាគាត់យើងក៏អាចប្រើវាដើម្បីប្រាប់នរណាម្នាក់ឲ្យបញ្ឈប់ធ្វើអ្វីមួយដែលប៉ះពាល់ចិត្តយើងឬអ្វីដែលយើងមិនចូលចិត្តឧទាហរណ៍ Come on Wong hasn't he been through enough Come on Wong hasn't he been through enough Come on, Wong. Hasn't he been through enough? មានន័យថាកុំចឹងមើលបងតែគាត់មិនបានឆ្លងកាត់ភាពលំបាកច្រើនគ្រប់គ្រាន់ហើយទេឬគាត់បានឆ្លងកាត់ភាពលំបាកច្រើនគ្រប់គ្រាន់ហើយ Come on, man. Come on, man!